គរបាលខណ្ឌសែនសុខបានបង្ហាញមុខជនសង្ស័យប្រើប្រាស់គ្រឿងញៀន100នាក់បាទអ្នកប្រើប្រាស់នឹងជួញដូរគ្រឿងញៀនចំនួន100នាក់ត្រូវបានបង្ហាញមុខជាសាធារណៈកាលពីព្រឹកថ្ងៃទី23សីហាម្សិលមិញនៅអធិការដ្ឋាននគរបាលខណ្ឌសែនសុខនៅក្នុងពិធីបង្ហាញមុខជាសាធារណៈនេះគឺក្រោមអធិបតីភាពលោកប៊ុនសំអាតដែលជាស្នងការរងរាជធានីភ្នំពេញលោកម៉ាក់ហុងអធិការនគរបាលខណ្ឌសែនសុខនិងលោកសក់ច័ន្ទកញ្ញារិទ្ធដែលជាអភិបាលរងខណ្ឌសែនសុខថ្លែងនៅក្នុងឱកាសនោះលោកប៊ុនសំអាតអធិការរងនគរបាលរាជធានីភ្នំពេញដែលដឹកនាំកម្លាំងចុះបង្ក្រាបករណីគ្រឿងញៀនខាងលើបានបញ្ជាក់ថាការបង្ហាញមុខក្រុមចាយចាយនិងប្រើប្រាស់គ្រឿងញៀនទាំង100នាក់នេះគឺក្រោយពីកម្លាំងចុះបង្ក្រាបនិងចាប់ខ្លួនជាបន្តបន្ទាប់ក្នុងនោះដកហូតបានគ្រឿងញៀនចំនួន465កញ្ចប់បាទកំភ្លើងបាញ់ខ្យល់មួយដើមដែលសម្រាយចំនួន6ដើមនិងឧបករណ៍សម្រាប់ជក់ចំនួន3បេលោកប៊ុនសំអាតបានបន្តថានៅក្នុងចំណោមជនសង្ស័យទាំង100នាក់គឺសុទ្ធតែបានបង្ក្រាបនៅក្នុងប្លុកបងឈូកសង្កាត់ទឹកខ្លាខណ្ឌសែនសុខដែលជាតំបន់ស្មុគស្មាញនឹងអាណាតបតៃជាការលើកទឹកចិត្តចំពោះការខិតខំប្រឹងប្រែងរបស់សមាជិកលោកលីសាវ៉េតដែលជាអភិបាលនៃគណៈអភិបាលខណ្ឌសែនសុខបានផ្ដល់ជាថវិកាចំនួន2លានរៀលផងដែរបាទ